បាទជំរាបសួរពុកម៉ែបងប្អូនសម្រាប់អ្នកដែលគាត់មានតម្រូវការប្រើប្រាស់ជាមួយនឹងម៉ាស៊ីនបូមទឹកដាក់ស្រែបងខ្ញុំណែនាំឲ្យបងប្រើ model ប្រភេទនេះដែរវាងាយស្រួលបូមដោយគ្រាន់តែយើងយកទៅដល់កន្លែងបូមទឹកហើយយើងគ្រាន់តែទម្លាក់ខាងចុងសយោចុះទៅក្នុងទឹកហើយយើងធ្វើការបញ្ឆេះម៉ាស៊ីនទៅម៉ាស៊ីននឹងបូមទឹកកម្លាំងខ្លាំងបាញ់ចេញតាមសយោខាងក្រោយហ៎បង ហើយសម្រាប់ខ្នាតវាដែរគឺខ្នាតសយោ5ម៉ែត្រនិងមុខកាត់វាមួយទឹក2ដែលខ្នាតពេញនិយមដែលយើងសម្រាប់បូមទឹកដាក់ស្រែហ្នឹងហ៎បងសម្រាប់បងណាដែលមានចំណាប់អារម្មណ៍អីអាចតាក់ទងលេខទូរស័ព្ទនៅលើ profile បានណាបងលេខទូរស័ព្ទនៅលើ profile 068 8ដើម400បងខាងម៉ាស៊ីននេះដែរខ្ញុំលក់នៅខាង depot ជាងកៅហ៎បងជាងកៅនៅខាងខេត្តតាកែវ។